ចូលមួយមានគ្នានេះកំពុងមក review គេមកនេះសូម23បសមកមីងតើយើងទៅមើលខាងក្នុងតើតើមានចំណុចពិសេសអ្វីខ្លះចំណុចពិសេសទី1 volume ចកទី2អេក្រង់ធំទី3កាមេរ៉ាមុខក្រោយហើយនឹង screen កន្លែងកុងទ័រល្បឿនហើយមួយទៀតកន្លែងនេះគឺជាត្រចៀកក្តោបហើយវាមាន sensor ពេលម៉ូតូជិះមកចិត្តប៉ះទៅវាលោត sensor ឲ្យអ៊ំពូមីងនេះតាអ៊ំពូមីងមកមើលអានេះបើសិនជាយើងបិទទ្វារណាចិត្តណាវានឹងបង្ហាញថាទ្វារមួយហ្នឹងវានៅបើកនេះចាំមើលក៏បើបិទអានេះអត់ចិត្តណាមកអ៊ំពូមីងមកមើលដល់អស់នេះឃើញអត់វាបង្ហាញថាវាអត់ទាន់ចិត្តទេឥឡូវហ្នឹងវាចិត្តហើយនេះនៅខាងក្រោយវិញគឺវាពេលយើងបិទអត់ចិត្តណាវានឹងលោតក្រហមចេះអើយអ៊ំពូមីងវាបញ្ជាក់ថាយើងបិទទ្វារខាងក្រោយហ្នឹងគឺបិទអត់ចិត្តអ៊ំពូមីងពូមីងណែមើលពុករបស់វាវិញគឺស្បែកមែនតើណាអ៊ំពូមីងតើអ៊ំពូមីងតើមើលចំណុចពិសេសខាងក្រោយទាំងអស់គ្នាខាងក្រោយវិញគឺវាធំទូលាយសំខាន់គឺអាចដាក់មនុស្សបានច្រើនទៀតអ៊ំពូមីងនេះចាំមើលកប៉ិតដេកឲ្យមើលនេះគឺប៉ិនកពៅតែម្ដងអូយពេលអ៊ំពូមីងនេះអីទៅវាមាន auto ហ្វ្រាំងហើយទៅកាលពីអ៊ំពូមីងនៅពេលអ៊ំពូមីងជិះទៅជួបអីមួយទៅអ៊ំពូមីងភ័យពេកវាផ្លេចហ្វ្រាំងអញ្ចឹងអានេះវាគឺជាឡានប្រភេទ auto ហ្វ្រាំងអ៊ំពូមីងមីងមកមើលគូតក្រោយវិញថាតើវាអាចដាក់មនុស្សអេដាក់មនុស្សដាក់អីវ៉ាន់បានច្រើនប៉ុណ្ណាខ្លះអ៊ំពូមីងនេះឃើញធំមកអ៊ំពូមីងអាចដាក់វ៉ាលីបានច្រើនណាស់ចាំមើលនេះចូលដេកមួយទៀតហើយគឺដាក់កំប៉ុងបានមួយអត់យីលុយឡើងវិញនេះគឺពិតជាធំទូលាយអាចឡើងមនុស្សបានច្រើនសម្រាប់អ៊ំពូមីងត្រូវទៅខេត្តអីទៅពិបាកនេះអីអេនៅនេះមានតាសម្រាប់ដែលអ៊ំពូមីងចង់បានយ៉ាន់លេងឲ្យស្អាតណានេះឡាននេះយ៉ាន់លេងឲ្យស្រាប់ហើយគឺពិតជាស្អាតខ្លាំងមែនតើនេះកាបនណែ អ៊ំពូមីងឃើញលយអត់អ៊ំពូមីងចកាមកវាវិញគឺពិតជាស្អាតហើយកាចអំណាចខ្លាំងមែនតើអ៊ំពូមីងហើយកាងរបស់វាគឺអំណាចខ្លាំងមែនតើបើសិនជាអ៊ំពូមីងជិះទៅណាអីមួយវាមើលមកបែបអំណាចខ្លាំងមែនតើណាអ៊ំពូមីងមានបើសិនជាអ៊ំពូមីងស្រឡាញ់ណាមួយនេះតម្លៃត្រឹមតែ17500ទេអ៊ំពូមីងបើសិនជាអ៊ំពូមីងចង់បានឬបងលួត្រឹមតែឯកសារ2តាញ៉ាំបានមួយសភៅគ្រួសារមួយនិងលុយកក់100ទេអ៊ំពូមីងបើសិនជាអ៊ំពូមីងជាអ្នករកស៊ីថយកន្លែងរកស៊ីមកសូមអរគុណអ៊ំពូមីងទាំងអស់គ្នា។